ស្អប់ការរងចាំពាក្យមួយឃ្លាដែលមនុស្សគ្រប់គ្នាមិនចង់ជួបមិនចង់ឮមិនចង់បាននោះគឺពាក្យថារងចាំពេលវេលាដែលយូរបំផុតសម្រាប់មនុស្សគ្រប់គ្នាគឺការរងចាំពេលវេលាដែលធ្វើឲ្យមនុស្សអន្តរសាបំផុតមុំម៉ៅបំផុតក៏ជាពេលវេលានៃការរងចាំដែរការរងចាំអ្វីមួយ ដែលអ្នកតន្ទឹងចង់ឲ្យមកដល់ឆាប់ៗនោះទោះមួយនាទីឬមួយម៉ោងវាប្រៀបដូចជារាប់ឆ្នាំអញ្ចឹងមនុស្សគ្រប់រូបតែមិនចង់បានពាក្យថារងចាំបន្តិចឬរងចាំបន្តិចទៀតនេះឡើយប្រសិនបើការរងចាំអាចទទួលបាននូវអ្វីដែលអ្នកប្រាថ្នាវានឹងមិនឲ្យអ្នកមានការឈឺចាប់ឡើយប៉ុន្តែការរងចាំដោយមិនបានផលត្រឡប់មកវិញ ការរងចាំនរណាម្នាក់ដោយសង្ឃឹមថាគេនឹងតបនៅពេលវេលាដែលអ្នកបានលះបង់ហើយស្រាប់តែមិនសមតាមបំណងវាពិតជាធ្វើឲ្យអ្នកឈឺចាប់ខ្លាំងណាស់អ្នកខ្លះបានឈឺចាប់បានខកបំណងបានសោកស្ដាយនៅពេលវេលារបស់ខ្លួនដោយសារការរងចាំនេះឯងប៉ុន្តែភាពឈឺចាប់ដែលកើតឡើងពីការរងចាំ វាបានផ្ដល់មេរៀនដ៏សំខាន់មួយសម្រាប់អ្នកក្នុងការដឹងថាការឲ្យអ្នកដទៃរងចាំអ្នកវាពិតជាពិបាកទ្រាំណាស់ដូចនេះអ្នកកុំធ្វើដាក់អ្នកដទៃបែបនេះដោយអ្វីដែលគេធ្វើដាក់អ្នកឡើយសូមកុំចំណាយពេលវេលារបស់អ្នកសម្រាប់ការរងចាំចំពោះនរណាម្នាក់ឡើយព្រោះពេលវេលាវាពិតជាមានតម្លៃណាស់សម្រាប់អ្នក ក្នុងការរស់នៅអ្វីដែលគង់តែកើតឡើងវានឹងកើតឡើងដោយជាមិនផុតអ្វីដែលគង់តែមកដល់វានឹងមកដល់ទោះអ្នកចាំឬមិនចាំក៏ដោយសូមចំណាយពេលវេលាក្នុងការអភិវឌ្ឍសមត្ថភាពរបស់ខ្លួនឲ្យមានភាពល្អប្រសើរនិងធ្វើនៅសេចក្តីល្អដល់ខ្លួនឯងសូមកុំរងចាំព្រោះការរងចាំ ធ្វើឲ្យអ្នកបាត់បង់ឱកាសធ្វើឲ្យអ្នកឈឺចាប់ធ្វើឲ្យអ្នកមានចិត្តមិនស្ងប់ការរងចាំធ្វើឲ្យអ្នកខូចចិត្តពេលមិនបានសមដូចបំណងការរងចាំធ្វើឲ្យអ្នកខាតនៅពេលវេលាសម្រាប់ធ្វើកិច្ចការដទៃទៀតសូមកុំរងចាំអ្វីមួយទាំងគ្មានសង្ឃឹមចូលសាងក្តីសុខដល់ខ្លួនឯង